ដំណើរការដេញថ្លៃស្ថាបនាផ្លូវបេតុងមួយខ្សែក្នុងឃុំមេមត់ស្រុកមេមត់ដំណើរការទៅដោយរលូននិងមានដំណាភាពក្រោមការចូលរួមយកព័ត៌មានរបស់អ្នកសារព័ត៌មានជាច្រើនអង្គភាពនៅសាលាឃុំមេមត់ស្រុកមេមត់ខេត្តត្បូងឃ្មុំនាថ្ងៃទី19ខែមិថុនាឆ្នាំ2024បានរៀបចំដំណើរការដាក់ដេញថ្លៃជាសាធារណៈនៅគម្រោងស្ថាបនានិងសាងសង់ផ្លូវបេតុងមួយគម្រោងដែលជាគម្រោងអភិវឌ្ឍមូលនិធិឃុំសង្កាត់ដើមបីបំរើដល់ផលប្រយោជន៍ប្រជាពលរដ្ឋផ្ទាល់នៅមូលដ្ឋានគណៈដំណើរការដេញថ្លៃនេះធ្វើទៅយ៉ាងរលូននិងមានដំណាភាពដោយមានអ្នកសារព័ត៌មានជាច្រើនអង្គភាពមុនដំណើរការដាក់ឲ្យដេញថ្លៃលោកសឹងគិរីវត្តីនាយកទីចាត់ការផែនការនិងវិនិយោគខេត្តត្បូងឃ្មុំបានមានប្រសាសន៍ថាសូមក្រុមហ៊ុនដែលចូលរួមដេញថ្លៃរក្សាសណ្ដាប់ធ្នាប់របៀបរៀបរយនិងគោរពនីតិវិធីផ្សេងរបស់គណៈកម្មាធិការជាតិសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិកចអបលោកបន្ថែមថាក្រោយពីដំណើរការដេញថ្លៃត្រូវបានបញ្ចប់តំណាងក្រុមហ៊ុនទទួលបានសិទ្ធិទទួលការទាំងអស់ត្រូវអនុវត្តឲ្យបានត្រឹមត្រូវតាមបទដ្ឋានបច្ចេកទេសដោយធ្វើយ៉ាងណាអនុវត្តគម្រោងសាងសង់ផ្លូវប្រកបដោយគុណភាពបម្រើផលប្រយោជន៍ជូនប្រជាពលរដ្ឋបានយូរអង្វែងប្រធានគណៈកម្មការលទ្ធកម្មឃុំមេមត់ម៉ែនសំអល់បានមានប្រសាសន៍លើកឡើងថារាល់ការបើកដំណើរការដាក់ដេញថ្លៃលើគម្រោងមូលនិធិឃុំសង្កាត់ចាំបាច់ត្រូវអនុវត្តគោរពតាមគោលការណ៍ឲ្យបានត្រឹមត្រូវទៅតាមនីតិវិធីលទ្ធកម្មដែលមានចែងក្នុងសៀវភៅណែនាំស្ដីពីការអនុវត្តគម្រោងមូលនិធិឃុំសង្កាត់ជាធរមានធានាបានដំណើរភាពយុត្តិធម៌គុណភាពទទួលយកបានទាំងអស់គ្នាក្រោយបើកដំណើរការដាក់ឲ្យដេញថ្លៃគឺដំណើរការទៅដោយរលូនមានដំណាភាពទទួលយកបានទាំងអស់គ្នាដោយក្នុងនោះមានក្រុមហ៊ុនចំនួន4បានចូលរួមដាក់សំណើជាលទ្ធផលបានទៅលើក្រុមហ៊ុនសៅលីនដាដែលទទួលបានសិទ្ធិស្ថាបនាផ្លូវបេតុងមួយខ្សែខាងលើនេះប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ